អភិបាលរងខេត្តកែបដឹកនាំក្រុមការងារចុះពិនិត្យគុណភាពនិងសុវត្ថិភាពទំនិញនៅផ្សារក្តាមអំឡុងពេលឈប់សម្រាកបុណ្យអុំទូកនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2025នេះលោកហ៊ូមីធូណាអភិបាលរងខេត្តកែបបានដឹកនាំប្រធានមន្ត្រីនិងអង្គភាពពាក់ព័ន្ធរួមមានមន្ត្រីជំនាញសាខាការពារអ្នកប្រើប្រាស់កិច្ចការប្រគល់ប្រជែងនិងបង្ក្រាបការក្លែងបន្លំមន្ត្រីពាណិជ្ជកម្មមន្ត្រីឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍រដ្ឋបាលជលផលនៃមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអាជ្ញាធរក្រុងកែបបានចុះត្រួតពិនិត្យគុណភាពនិងសុវត្ថិភាពទំនិញជាពិសេសផលិតផលសមុទ្រនៅបង្កងទឹកសាបនៅទីតាំងផ្សារក្តាមការចុះត្រួតពិនិត្យនេះគោរពទៅតាមគោលការណ៍ណែនាំរបស់អាជ្ញាធរបណ្ឌិតសងពិសិដ្ឋអភិបាលខេត្តកែបក្នុងគោលបំណងការពារសុខុមាលភាពរបស់ពលរដ្ឋនិងការពារផលប្រយោជន៍អ្នកប្រើប្រាស់ជាពិសេសអ្នកទេសចរដែលសម្រុកមកលេងកម្សាន្តនៅខេត្តកែបក្នុងឱកាសឈប់សម្រាកនៃព្រះរាជពិធីបុណ្យអុំទូកមិនដែលប្រទីបនិងអកអំបុកសំពះព្រះខែនាពេលនេះក្នុងឱកាសនោះដែរមន្ត្រីជំនាញនិងអង្គភាពពាក់ព័ន្ធបានអនុវត្តការងារតាមមុខងាររៀងៗខ្លួនដោយក្នុងនោះមន្ត្រីជំនាញសាខាការពារអ្នកប្រើប្រាស់កិច្ចការប្រគល់ប្រជែងនិងបង្ក្រាបការក្លែងបន្លំបានធ្វើតេស្តលើគំរូផលិតផលបង្កងទឹកសាបបង្គាស្រស់សរុបចំនួន25គំរូលទ្ធផលបង្ហាញថាផលិតផលទាំងនេះមិនមានសារធាតុគីមីហាមឃាត់ឬចាហួយលើបង្គានិងបង្កងឡើយក្នុងនោះមន្ត្រីពាណិជ្ជកម្មខេត្តកែបបានណែនាំដល់អាជីវករឲ្យបិទស្លាកថ្លៃលើទំនិញនិងសេវាកម្មគ្រប់ប្រភេទជាប្រាក់រៀលដើម្បីលើកកម្ពស់ជំនឿទុកចិត្តលើអ្នកប្រើប្រាស់អភិវឌ្ឍទីផ្សារសេរីការប្រកួតប្រជែងដោយសមធម៌និងលើកស្ទួយការប្រើប្រាស់ប្រាក់រៀលដោយឡែកមន្ត្រីឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានត្រួតពិនិត្យលើការប្រើប្រាស់ជញ្ជីងគំរូនិងជញ្ជីងរបស់អាជីវករឲ្យមានស្លាកសញ្ញាពាណិជ្ជសាស្ត្រត្រឹមត្រូវនិងជៀសវាងការថ្លឹងបន្លំតាមរយៈការពិនិត្យលទ្ធផលបានបង្ហាញថាជញ្ជីងនៅផ្សារក្តាមមានភាពត្រឹមត្រូវនិងមិនមានករណីបំពានណាមួយកើតឡើងនោះទេយ៉ាងណាការចុះពិនិត្យនេះបង្ហាញអំពីការយកចិត្តទុកដាក់របស់អាជ្ញាធរខេត្តកែបចំពោះសុវត្ថិភាពចំណីអាហារជូនពលរដ្ឋនិងការពារផលប្រយោជន៍អ្នកប្រើប្រាស់ឲ្យទទួលបានផលិតផលដែលមានគុណភាពនិងតម្លាភាពក្នុងការជួញដូរនិងផ្ដល់ជំនឿទុកចិត្តដល់អ្នកទេសចរដែលមកលេងខេត្តកែប